ចប់ហើយថៃពេលនេះមនុស្សចាប់ផ្ដើមស្លាប់លើដំបូលផ្ទះសពអណ្ដែតតាមទឹកសម្រែកលាន់ត្រហឹងសូមអង្វរឲ្យជួយទាំងអស់សង្ឃឹមดูเสียงชาวบ้านพี่จอดก่อนในซอยนี้พี่ก็อย่าลืมนะมีคนอีกเยอะเลยหาดใหญ่ใดก็ไฟไหม้ค่ะប្រទេសថៃកំពុងប្រយុទ្ធប្រឆាំងនឹងទឹកជំនន់ដ៏អាក្រក់បំផុតនាភាគខាងត្បូងក្នុងរយៈពេលរាប់ទសវត្សរ៍ដោយអាជ្ញាធរបានប្រកាសថាបានទទួលការហៅទូរស័ព្ទសុំជំនួយបន្ទាន់រហូតដល់ 40,000 ករណីនេះបើតាមការចុះផ្សាយដោយសារព័ត៌មាននៅក្នុងស្រុកថៃមជ្ឈមណ្ឌលប្រតិបត្តិការសង្គ្រោះបន្ទាន់ថាបានបញ្ជាក់ថាបច្ចុប្បន្នមណ្ឌលជម្លៀសចំនួន 9 នៅក្នុងស្រុកហាត់យ៉ៃកំពុងផ្ដល់ទីជម្រកដល់ប្រជាពលរដ្ឋរងគ្រោះចំនួន 8,515 នាក់អាជ្ញាធរបានឲ្យដឹងថាក្នុងចំណោមក្នុងការហៅសុំជំនួយចំនួន 40,000 ករណីតាមប្រព័ន្ធនានាមាន 3,000 ករណីត្រូវបានចាត់ថ្នាក់ថាជាករណីក្រហមដែលមានន័យថាជាករណីបន្ទាន់បំផុតករណីទាំងនេះភាគច្រើនតាក់ទងនឹងមនុស្សចាស់និងកុមារដែលត្រូវការជម្លៀសចេញជាបន្ទាន់ពីតំបន់គ្រោះថ្នាក់ភាពសោកសៅជាច្រើនបានកើតឡើងចំពោះមនុស្សដែលរងផលប៉ះពាល់ដោយផ្ទាល់ពីគ្រោះទឹកជំនន់ដ៏អាក្រក់នៅក្នុងស្រុកហាត់យ៉ៃនៃខេត្តសង្ខ្លាភាគខាងត្បូងប្រទេសថៃអស់រយៈពេលជាច្រើនថ្ងៃកន្លងមកនេះដោយសារតែរដ្ឋបញ្ចេញជំនួយសង្គ្រោះយឺតពេលពលរដ្ឋមួយចំនួនមានលទ្ធភាពត្រឹមជំនៀសខ្លួនដោយឡើងលើដំបូលផ្ទះនិងនៅតាមវត្តអារាមដែលនៅទីទួលជាដើមដើម្បីរំលឹកខ្លួនឲ្យរួចផុតពីសេចក្តីស្លាប់នៅចំពោះមុខថ្មីនេះកាសែតខៅសុនបានបង្ហាញរូបភាពអ្នកស្រុកប្រថុយឡើងតាមបង្គោលភ្លើងនិងលូនតាមខ្សែភ្លើងដោយមិនខ្លាចឆក់ស្លាប់ដើម្បីគេចពីទឹកជំនន់ដែលហក់ឡើងដល់កម្រិតកំពូលនៅថ្ងៃទី 26 ខែវិច្ឆិកាឆ្នាំ 2025 នេះកាសែតខៅសុនបានផ្សព្វផ្សាយពីមនុស្សមួយក្រុមមានគ្នាប្រមាណ 30 នាក់ដែលបានជាប់នៅក្នុងវត្តដោយមិនបានហូបបាយអស់រយៈពេល 4 ថ្ងៃមកហើយក្នុងកំឡុងពេលទឹកជំនន់បានវាយប្រហារនៅក្នុងស្រុកហាត់យ៉ៃឪពុកម្នាក់បានយកត្រឹមដៃបក់ត្រកងទឹកភ្លៀងឲ្យកូន 4 នាក់ផឹកខណៈទីរក់អាយុទៅតែ 2 ខែម្នាក់ស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរដោយសារតែម្ដាយគ្មានបាយបរិភោគធ្វើឲ្យលែងមានកម្លាំងនិងទឹកដោះឲ្យកូនបៅអ្នកប្រើប្រាស់ Facebook ម្នាក់បានបង្ហោះសារសុំជំនួយសម្រាប់ឪពុកនិងប្អូនរបស់ខ្លួនដែលជាប់នៅក្នុងវត្តរួមជាមួយនឹងជនរងគ្រោះដោយទឹកជំនន់ប្រមាណ 30 នាក់ផ្សេងទៀតតាមរយៈសារដង្ហោយរកជំនួយជាបន្ទាន់អ្នកប្រើប្រាស់ Facebook រូបនេះបានរៀបរាប់ពីស្ថានភាពជនរងគ្រោះនៃគ្រោះទឹកជំនន់ទាំងនោះថាស្ទើរតែមិនអាចទ្រាំទ្របានតទៅទៀតនោះឡើយហើយពួកគេគ្មានកម្លាំងកំហែងអ្នកខ្លះឈឺកំពុងបាត់បង់ក្តីសង្ឃឹមនិងស្រែកឃ្លានយ៉ាងខ្លាំងខណៈដែលប្រជាជនកំពុងរងគ្រោះដោយសារទឹកជំនន់មានការក្តៅក្រហាយក្រហល់ចំពោះយន្តការឆ្លើយតបរបស់រដ្ឋាភិបាលថាមានភាពយឺតយ៉ាវជាខ្លាំងតែអ្នកនាំពាក្យរាជរដ្ឋាភិបាលថៃបានបន្ទោសប្រជាពលរដ្ឋខ្លួនឯងទៅវិញថារដ្ឋាភិបាលបានធ្វើសេចក្តីប្រកាសអំពីគ្រោះមហន្តរាយទាំងអស់នោះរួចមកហើយតែមកពីប្រជាជនខ្លួនឯងទៅវិញទេដែលជាអ្នកមើលងាយស្ថានភាពមិនព្រមស្ដាប់តាមការជូនដំណឹងនិងណែនាំរបស់រដ្ឋាភិបាលរដ្ឋាភិបាលបាងកកបានបដិសេធការចោទប្រកាន់ជុំវិញការគ្រប់គ្រងមិនបានល្អនិងការពន្យាពេលក្នុងការឆ្លើយតបទៅនឹងទឹកជំនន់ធ្ងន់ធ្ងរនៅភាគខាងត្បូងប្រទេសដោយទទូចថាការជូនដំណឹងអំពីការជំនឿត្រូវបានចេញជាមុនហើយតែប្រជាជនជាច្រើនបានជ្រើសរើសមិនចាកចេញអ្នកនាំពាក្យរដ្ឋាភិបាលថៃលោកសេរីពងអង្គសកុលគៀតបាននិយាយកាលពីថ្ងៃពុធទី 26 ខែវិច្ឆិកាថានីតិវិធីដែលបានបង្កើតឡើងមានសម្រាប់គ្រាអាសន្នទឹកជំនន់ដោយអាជ្ញាធរខេត្តបានចាត់តាំងការទទួលខុសត្រូវទៅកម្រិតស្រុកនិងឃុំលោកបាននិយាយថាការជូនដំណឹងអំពីការជំនឿចេញត្រូវបានចេញប៉ុន្តែប្រជាជននៅក្នុងសហគមន៍ជាច្រើនបានបដិសេធមិនផ្លាស់ទីលំនៅទៅកាន់ទីជម្រកបណ្ដោះអាស
ន្នក្រុមជួយសង្គ្រោះនៅតែកំពុងធ្វើការនិងជួយមនុស្សដែលនៅជាប់គាំងការរិះគន់បានកាត់ឡើងខណៈទឹកជំនន់ដ៏មហន្តរាយដែលបង្កឡើងដោយភ្លៀងធ្លាក់ខ្លាំងនៅតែបន្តកើតមាននៅក្នុងខេត្តចំនួន9ក្នុងចំណោមខេត្តចំនួន14នៅភាគខាងត្បូងយ៉ាងហោចណាស់មានមនុស្ស33នាក់បានស្លាប់ដោយសារទឹកជំនន់រាជរដ្ឋាភិបាលថៃបានប្រកាសដាក់រដ្ឋក្នុងគ្រាអាសន្ននៅទូទាំងខេត្តសង្រ៉ាឬសង្ខឡាដែលជាខេត្តដែលរងគ្រោះខ្លាំងបំផុតដើម្បីសម្របសម្រួលប្រតិបត្តិការសង្គ្រោះទឹកជំនន់បានកាន់តែប្រសើរឡើងលោកសេរីពងបានឲ្យដឹងថារាជរដ្ឋាភិបាលមិនបានឆ្លើយតបយឺតយ៉ាវនោះទេដោយលោកអះអាងថាអាជ្ញាធរបានចេញការព្រមានទាន់ពេលវេលាហើយមន្ត្រីនៅនឹងកន្លែងនិងអង្គភាពត្រួតពិនិត្យតាមបណ្ដាញអ៊ីនធឺណិតកំពុងធ្វើការយ៉ាងពេញសមត្ថភាពលោកបានលើកឡើងថាប្រជាពលរដ្ឋមួយចំនួនបានបដិសេធមិនព្រមជម្លៀសចេញទេដោយសារតែថ្នាក់ដឹកនាំមូលដ្ឋានដំបូងជឿថាស្ថានភាពស្ថិតនៅក្រោមការគ្រប់គ្រងនៅពេលដែលស្ថានភាពកាន់តែអាក្រក់ទៅហើយប្រជាពលរដ្ឋបានស្វែងរកជំនួយក្នុងពេលដំណើរគ្នាវាហាក់បីដូចជាការឆ្លើយតបត្រូវបានពន្យាពេលឆ្លើយតបទៅនឹងការរិះគន់អំពីព័ត៌មានមិនច្បាស់លាស់ទាក់ទងនឹងជំរកជំលៀសដែលនាំឲ្យមនុស្សកកកុញនៅបរិវេណសាកលវិទ្យាល័យ Prince of សង្ខឡាក្នុងស្រុកហាត់យ៉ៃលោកបាននិយាយថាជំរកត្រូវបានកំណត់ប៉ុន្តែទទួលស្គាល់ថាការទំនាក់ទំនងប្រហែលជាមិនត្រូវបានយល់ច្បាស់ទេអាជ្ញាធរបានណែនាំមន្ត្រីទៅគ្រប់ខេត្តទាំងអស់ឲ្យប្រកាសទីជំរកយ៉ាងច្បាស់គណៈទឹកចំនួនបានរីករាលដាលទៅកាន់តំបន់ថ្មីផ្សេងទៀតអ្នកនាំពាក្យរាជរដ្ឋាភិបាលរុកនេះបន្ថែមថាឧបករណ៍និងបុគ្គលិកត្រូវបានដាក់ពង្រាយយ៉ាងពេញលេញប៉ុន្តែទឹកបានឡើងលឿនជាងការរំពឹងទុកលោកបន្ថែមថាក្រុមដែលមានតួកោដក្រហមត្រូវតែជម្លៀសចេញភ្លាមគណៈក្រុមដែលមានពណ៌កោដលឿងនឹងទទួលបានអាហារនិងសម្ភារៈចាំបាច់រហូតដល់ផ្លូវបើកឡើងវិញលោកបានដោះស្រាយរបាយការណ៍អំពីការដាច់ចរន្តអគ្គិសនីនិងកង្វះខាតអាហារនៅមន្ទីរពេទ្យមួយចំនួនដោយលោកបាននិយាយថាម៉ាស៊ីនភ្លើងត្រូវបានដំឡើងនៅគ្រប់ទីកន្លែងទាំងអស់គណៈកិច្ចខិតខំប្រឹងប្រែងកំពុងត្រូវបានធ្វើឡើងដើម្បីពន្លឿនការចែកអាហារយោងតាមរបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយនៅថ្ងៃទី26ខែវិច្ឆិកាមន្ទីរពេទ្យហាត់យ៉ៃកំពុងជួបប្រទះនឹងការខ្វះខាតទឹកស្អាតអាហារនិងសម្ភារៈចាំបាច់យ៉ាងខ្លាំងបន្ទាប់ពីទឹកជំនន់កើនឡើងបានធ្វើឲ្យផ្លូវទៅស្រុកនេះត្រូវបានកាត់ផ្តាច់អ្នកជំងឺសាច់ញាតិនិងបុគ្គលិកប្រមាណ 2400 នាក់នៅតែជាប់គាំងនៅខាងក្នុងគណៈផ្លូវទាំងអស់ត្រូវបានកាត់ផ្តាច់កិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះឥឡូវនេះពឹងផ្អែកតែលើទូកនិងអធម្មភេកជ្ជៈតែប៉ុណ្ណោះជាមួយគ្នានេះជនរងគ្រោះស្លាប់ដោយសារទឹកជំនន់នៅភាគខាងត្បូងនៃប្រទេសថៃបានកើនដល់33នាក់ហើយគណៈមនុស្សជាច្រើនសែននាក់ទៀតកំពុងរស់រងទុក្ខវេទនាដោយសារការប្រមាថអំពីការជម្លៀសនៅតែមានទូទាំងខេត្តភាគខាងត្បូងយ៉ាងណាក្រុមជួយសង្គ្រោះកំពុងដុតដៃដុតជើងស្វែងរកពលរដ្ឋដែលកំពុងជាប់គាំងនៅលើដំបូលផ្ទះនៅថ្ងៃពុធទី26ខែវិច្ឆិកាមជ្ឈមណ្ឌលប្រតិបត្តិការវិបត្តិគ្រោះទឹកជំនន់ថៃបានធ្វើបច្ចុប្បន្នភាពចំនួនអ្នកស្លាប់ដោយសារទឹកជំនន់នៅក្នុងខេត្តភាគខាងត្បូងចំនួន7គឺមានការកើនឡើងទៅដល់33នាក់ហើយបានជំរុញឲ្យអ្នកស្រុកជម្លៀសចេញនៅពេលវិបត្តិកាន់តែអាក្រក់ទៅជាមួយនឹងស្ថានភាពនៅភាគខាងត្បូងប្រទេសថៃកាន់តែវឹកវរព្រោះថាកំពុងតែទឹកជំនន់ហើយនោះស្រាប់តែឈានដល់ការបាញ់កាំភ្លើងសម្ដៅដាក់ក្រុមអ្នកជួយសង្គ្រោះថែមទៀតតាមការផ្សាយរបស់បាងកកផុសនៅថ្ងៃប្រហ័សទី27ខែវិច្ឆិកាឆ្នាំ2025នេះថានៅស្រុកហាត់យ៉ៃក្នុងខេត្តសង្ខឡាគេបានថតជាប់វីដេអូអ្នកជួយសង្គ្រោះជិះម៉ូតូទូកទៅជួយជនរងគ្រោះដល់ផ្ទះបែរជាលឺស្នូផ្ទុះអាវុធចំនួន3ទៅ4គ្រាប់ធ្វើឲ្យអ្នកជួយសង្គ្រោះបកទៅវិញយ៉ាងណាគេមិនទាន់ដឹងពីមូលហេតុដែលឈានដល់ការផ្ទុះអាវុធនេះនៅឡើយនោះទេចំណែកករណីមួយទៀតបុគ្គលិកជួយសង្គ្រោះមកពីខេត្តនគររាជសីមាប៊ីសនឹងត្រូវគ្រាប់របស់អ្នកភូមិបាំងហ្វាបដោយសារតែរូបគេប្រាប់ថាគ្មានស្បៀងចាយជូនជនរងគ្រោះដោយទឹកជំនន់ចំណែកករណីទី3បុគ្គលិកជួយសង្គ្រោះមកពីឈៀងម៉ៃត្រូវបង្ខំចិត្តផ្អាកការងារសិនព្រោះពេលចោះទៅចាយស្បៀងនៅតំបន់ខណ្ឌលឿងស្រាប់តែខ្មាំងកាំភ្លើងបាញ់ប្រហារ20គ្រាប់ដាក់ក្រុមរបស់ពួកគេប៉ុន្តែមិនត្រូវចំនរណាម្នាក់នោះឡើយក្រុមអ្នកជួយសង្គ្រោះបាននិយាយថាពួកគេត្រូវបង្ខំចិត្តទុកចោលជនរងគ្រោះឲ្យអត់ឃ្លានព្រោះតែលាន់ស្នូគ្រាប់កាំភ្លើងបន្ថែមពីលើទឹកជំនន់ដ៏អាក្រក់ផងនោះផ្សែងពុលក៏គ្រប់ដណ្ដប់ទីក្រុងបាងកកនិងខេត្តចំនួន14ផងដែរស្របពេលប្រទេសថៃកំពុងតែរងគ្រោះដោយទឹកជំនន់ស្រាប់ផងនោះពេលនេះផ្សែងពុល PM
PM2.5 ក្នុងកម្រិតគ្រោះថ្នាក់ប៉ះពាល់ដល់សុខភាពកំពុងគ្របដណ្ដប់ទីក្រុងបាងកកនិងចំនួន16ទៀតនៅភាគកណ្ដាលនិងភាគឦសានតាមការផ្សាយរបស់បាងកកផុសកាលពីថ្ងៃទី26 ខែវិច្ឆិកាឆ្នាំ2025ដោយដកស្រង់ប្រភពពីទីភ្នាក់ងារអភិវឌ្ឍបច្ចេកវិទ្យាភូមិសាស្ត្រព័ត៌មាននិងអវកាសកម្រិត PM2.5 នៅបាងកកបានឈានដល់ 42.2 មីក្រូក្រាមក្នុង1ម៉ែត្រគូបនៃខ្យល់ដែលលើកម្រិតសុវត្ថិភាពកំណត់ដោយរដ្ឋាភិបាលដែលដាក់ត្រឹមតែ 37.5 មីក្រូក្រាមក្នុង1ម៉ែត្រគូបនៃខ្យល់ផ្សែងពុលនេះបានកើតឡើងចំពេលប្រទេសថៃជាពិសេសនៅភាគខាងត្បូងកំពុងវេទនាដោយគ្រោះទឹកជំនន់ដ៏សាហាវគិតត្រឹមថ្ងៃពុធទី26 ខែវិច្ឆិកាតួលេខអ្នកស្លាប់បានកើនឡើងដល់33នាក់លើសពីនេះពលរដ្ឋចំនួន 1.9 លាននាក់ត្រូវរងផលប៉ះពាល់រីឯផ្ទៃដី 3,900 គីឡូម៉ែត្រការ៉េត្រូវជន់លិចចំណាយផលប៉ះពាល់សេដ្ឋកិច្ចមានប្រមាណ 1 ទៅ 1.5 ពាន់លានបាតក្នុងមួយថ្ងៃមិនត្រឹមតែប៉ុណ្ណឹងផ្ទះរាប់ម៉ឺនខ្នងបានរងការខូចខាតអគាររដ្ឋាភិបាលនិងហាងនានាត្រូវបានបិទស្របពេលផ្លូវថ្នល់និងស្ពានត្រូវបានកាត់ផ្ដាច់ហើយសូម្បីសេវារថភ្លើងនិងយន្តហោះក៏ជាប់គាំងផងដែរវាជាគ្រោះទឹកជំនន់ដ៏កាចសាហាវបំផុតមិនធ្លាប់មានសោះនៅភាគខាងត្បូងប្រទេសថៃក្នុងប្រវត្តិសាស្ត្រក្នុងរយៈពេល300ឆ្នាំមកនេះប្រទេសថៃកំពុងប្រយុទ្ធប្រឆាំងនឹងទឹកជំនន់ដ៏អាក្រក់បំផុតនាភាគខាងត្បូងក្នុងរយៈពេលរាប់ទសវត្សរ៍ដោយអាជ្ញាធរបានប្រកាសថាបានទទួលការហៅទូរស័ព្ទសុំជំនួយបន្ទាន់រហូតដល់ 40,000 ករណីនេះបើតាមការចុះផ្សាយដោយសារព័ត៌មាននៅក្នុងស្រុកថៃមជ្ឈមណ្ឌលប្រតិបត្តិការសង្គ្រោះបន្ទាន់ថាបានបញ្ជាក់ថាបច្ចុប្បន្នមណ្ឌលជម្លៀសចំនួន 9 នៅក្នុងស្រុកហាត់យ៉ៃកំពុងផ្ដល់ទីជម្រកដល់ប្រជាពលរដ្ឋដែលរងគ្រោះចំនួន 8,515 នាក់អាជ្ញាធរបានឲ្យដឹងថាក្នុងចំណោមក្នុងការហៅសុំជំនួយចំនួន 40,000 ករណីតាមប្រព័ន្ធនានាមាន 3,000 ករណីត្រូវបានចាត់ថ្នាក់ថាជាករណីក្រហមដែលមានន័យថាជាករណីបន្ទាន់បំផុតករណីទាំងនេះភាគច្រើនតាក់ទងនឹងមនុស្សចាស់និងកុមារដែលត្រូវការជម្លៀសចេញជាបន្ទាន់ពីតំបន់គ្រោះថ្នាក់ភាពសោកសៅជាច្រើនបានកើតឡើងចំពោះមនុស្សដែលរងផលប៉ះពាល់ដោយផ្ទាល់ពីគ្រោះទឹកជំនន់ដ៏អាក្រក់នៅក្នុងស្រុកហាត់យ៉ៃនៃខេត្តសង្ខឡាភាគខាងត្បូងប្រទេសថៃអស់រយៈពេលជាច្រើនថ្ងៃកន្លងមកនេះដោយសារតែរដ្ឋបញ្ចេញជំនួយសង្គ្រោះយឺតពេលពលរដ្ឋមួយចំនួនមានលទ្ធភាពត្រឹមជម្លៀសខ្លួនដោយឡើងលើដំបូលផ្ទះនិងនៅតាមវត្តអារាមដែលនៅទីទួលជាដើមដើម្បីរំលឹកខ្លួនឲ្យរួចផុតពីសេចក្តីស្លាប់នៅចំពោះមុខថ្មីនេះកាសែតខៅសុនបានបង្ហាញរូបភាពអ្នកស្រុកប្រថុយឡើងតាមបង្គោលភ្លើងនិងលូនតាមខ្សែភ្លើងដោយមិនខ្លាចឆក់ស្លាប់ដើម្បីគេចពីទឹកជំនន់ដែលហក់ឡើងដល់កម្រិតកំពូលនៅថ្ងៃទី26 ខែវិច្ឆិកាឆ្នាំ2025នេះកាសែតខៅសុនបានផ្សព្វផ្សាយពីមនុស្សមួយក្រុមមានគ្នាប្រមាណ30នាក់ដែលបានជាប់នៅក្នុងវត្តដោយមិនបានហូបបាយអស់រយៈពេល4ថ្ងៃមកហើយក្នុងកំឡុងពេលទឹកជំនន់បានវាយប្រហារនៅក្នុងស្រុកហាត់យ៉ៃឪពុកម្នាក់បានយកត្រឹមដៃបកត្រកងទឹកភ្លៀងឲ្យកូន4នាក់ផឹកខណៈទីរក់អាយុទៅតែ2ខែម្នាក់ស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរដោយសារតែម្ដាយគ្មានបាយបរិភោគធ្វើឲ្យលែងមានកម្លាំងនិងទឹកដោះឲ្យកូនបៅអ្នកប្រើប្រាស់ Facebook ម្នាក់បានបង្ហោះសារសុំជំនួយសម្រាប់ឪពុកនិងប្អូនរបស់ខ្លួនដែលជាប់នៅក្នុងវត្តរួមជាមួយនឹងជនរងគ្រោះដោយទឹកជំនន់ប្រមាណ30នាក់ផ្សេងទៀតតាមរយៈសារដង្ហោយរកជំនួយជាបន្ទាន់អ្នកប្រើប្រាស់ Facebook រូបនេះបានរៀបរាប់ពីស្ថានភាពជនរងគ្រោះនៃគ្រោះទឹកជំនន់ទាំងនោះថាស្ទើរតែមិនអាចទ្រាំទ្របានតទៅទៀតនោះឡើយហើយពួកគេគ្មានកម្លាំងកំហែងអ្នកខ្លះឈឺកំពុងបាត់បង់ក្តីសង្ឃឹមនិងស្រែកឃ្លានយ៉ាងខ្លាំងខណៈដែលប្រជាជនកំពុងរងគ្រោះដោយសារទឹកជំនន់មានការក្តៅក្រហាយក្រហល់ចំពោះយន្តការឆ្លើយតបរបស់រដ្ឋាភិបាលថាមានភាពយឺតយ៉ាវជាខ្លាំងតែអ្នកនាំពាក្យរាជរដ្ឋាភិបាលថៃបានបន្ទោសប្រជាពលរដ្ឋខ្លួនឯងទៅវិញថារដ្ឋាភិបាលបានធ្វើសេចក្តីប្រកាសអំពីគ្រោះមហន្តរាយទាំងអស់នោះរួចមកហើយតែមកពីប្រជាជនខ្លួនឯងទៅវិញទេដែលជាអ្នកមើលងាយស្ថានភាពមិនព្រមស្ដាប់តាមការជូនដំណឹងនិងណែនាំរបស់រដ្ឋាភិបាលរដ្ឋាភិបាលបាងកកបានបដិសេធការចោទប្រកាន់ជុំវិញការគ្រប់គ្រងមិនបានល្អនិងការពន្យាពេលក្នុងការឆ្លើយតបទៅនឹងទឹកជំនន់ធ្ងន់ធ្ងរនៅភាគខាងត្បូងប្រទេសដោយទទូចថាការជូនដំណឹងអំពីការជំនឿត្រូវបានចេញជាមុនហើយតែប្រជាជនជាច្រើនបានជ្រើសរើសមិនចាកចេញ
អ្នកនាំពាក្យរដ្ឋាភិបាលថៃលោកសេរីពងអង្គសកុលគៀតបាននិយាយកាលពីថ្ងៃពុធទី26ខែវិច្ឆិកាថានីតិវិធីដែលបានបង្កើតឡើងមានសម្រាប់គ្រាអាសន្នទឹកជំនន់ដោយអាជ្ញាធរខេត្តបានចាត់តាំងការទទួលខុសត្រូវទៅកម្រិតស្រុកនិងឃុំលោកបាននិយាយថាការជូនដំណឹងអំពីការជំនះចេញត្រូវបានចេញប៉ុន្តែប្រជាជននៅក្នុងសហគមន៍ជាច្រើនបានបដិសេធមិនផ្លាស់ទីលំនៅទៅកាន់ទីជម្រកបណ្ដោះអាសន្នក្រុមជួយសង្គ្រោះនៅតែកំពុងធ្វើការនិងជួយមនុស្សដែលនៅជាប់គាំងការរិះគន់បានកាត់ឡើងខណៈទឹកជំនន់ដ៏មហន្តរាយដែលបង្កឡើងដោយភ្លៀងធ្លាក់ខ្លាំងនៅតែបន្តកើតមាននៅក្នុងខេត្តចំនួន9ក្នុងចំណោមខេត្តចំនួន14នៅភាគខាងត្បូងយ៉ាងហោចណាស់មានមនុស្ស33នាក់បានស្លាប់ដោយសារទឹកជំនន់រាជរដ្ឋាភិបាលថៃបានប្រកាសដាក់រដ្ឋក្នុងគ្រាអាសន្ននៅទូទាំងខេត្តសង្ខេឬសង្ខ្លាដែលជាខេត្តដែលរងគ្រោះខ្លាំងបំផុតដើម្បីសម្របសម្រួលប្រតិបត្តិការសង្គ្រោះទឹកជំនន់បានកាន់តែប្រសើរឡើងលោកសេរីពងបានឲ្យដឹងថារាជរដ្ឋាភិបាលមិនបានឆ្លើយតបយឺតយ៉ាវនោះទេដោយលោកអះអាងថាអាជ្ញាធរបានចេញការព្រមានទាន់ពេលវេលាហើយមន្ត្រីនៅនឹងកន្លែងនិងអង្គភាពត្រួតពិនិត្យតាមបណ្ដាញអ៊ីនធឺណិតកំពុងធ្វើការយ៉ាងពេញសមត្ថភាពលោកបានលើកឡើងថាប្រជាពលរដ្ឋមួយចំនួនបានបដិសេធមិនព្រមជម្លៀសចេញទេដោយសារតែថ្នាក់ដឹកនាំមូលដ្ឋានដំបូងជឿថាស្ថានភាពស្ថិតនៅក្រោមការគ្រប់គ្រងនៅពេលដែលស្ថានភាពកាន់តែអាក្រក់ទៅហើយប្រជាពលរដ្ឋបានស្វែងរកជំនួយក្នុងពេលដំណើរគ្នាវាហាក់បីដូចជាការឆ្លើយតបត្រូវបានពន្យាពេលឆ្លើយតបទៅនឹងការរិះគន់អំពីព័ត៌មានមិនច្បាស់លាស់ទាក់ទងនឹងជំរកជំលៀសដែលនាំឲ្យមនុស្សកកកុញនៅបរិវេណសាកលវិទ្យាល័យ Prince of សង្ខ្លាក្នុងស្រុកហាត់យ៉ៃលោកបាននិយាយថាជំរកត្រូវបានកំណត់ប៉ុន្តែទទួលស្គាល់ថាការទំនាក់ទំនងប្រហែលជាមិនត្រូវបានយល់ច្បាស់ទេអាជ្ញាធរបានណែនាំមន្ត្រីទៅគ្រប់ខេត្តទាំងអស់ឲ្យប្រកាសទីជំរកយ៉ាងច្បាស់គណៈទឹកចំនួនបានរីករាលដាលទៅកាន់តំបន់ថ្មីផ្សេងទៀតអ្នកនាំពាក្យរាជរដ្ឋាភិបាលរូបនេះបន្ថែមថាឧបករណ៍និងបុគ្គលិកត្រូវបានដាក់ពង្រាយយ៉ាងពេញលេញប៉ុន្តែទឹកបានឡើងលឿនជាងការរំពឹងទុកលោកបន្ថែមថាក្រុមដែលមានតួកូដក្រហមត្រូវតែជម្លៀសចេញភ្លាមគណៈក្រុមដែលមានពណ៌កូដលឿងនឹងទទួលបានអាហារនិងសម្ភារៈចាំបាច់រហូតដល់ផ្លូវបើកឡើងវិញលោកបានដោះស្រាយរបាយការណ៍អំពីការដាច់ចរន្តអគ្គិសនីនិងកង្វះខាតអាហារនៅមន្ទីរពេទ្យមួយចំនួនដោយលោកបាននិយាយថាម៉ាស៊ីនភ្លើងត្រូវបានដំឡើងនៅគ្រប់ទីកន្លែងទាំងអស់គណៈកិច្ចខិតខំប្រឹងប្រែងកំពុងត្រូវបានធ្វើឡើងដើម្បីពន្លឿនការចែកអាហារយោងតាមរបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយនៅថ្ងៃទី26ខែវិច្ឆិកាមន្ទីរពេទ្យហាត់យ៉ៃកំពុងជួបប្រទះនឹងការខ្វះខាតទឹកស្អាតអាហារនិងសម្ភារៈចាំបាច់យ៉ាងខ្លាំងបន្ទាប់ពីទឹកជំនន់កើនឡើងបានធ្វើឲ្យផ្លូវទៅស្រុកនេះត្រូវបានកាត់ផ្ដាច់អ្នកជំងឺសាច់ញាតិនិងបុគ្គលិកប្រមាណ 2400 នាក់នៅតែជាប់គាំងនៅខាងក្នុងគណៈផ្លូវទាំងអស់ត្រូវបានកាត់ផ្ដាច់កិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះឥឡូវនេះពឹងផ្អែកតែលើទូកនិងអធម្មភេកជ្ជៈតែប៉ុណ្ណោះជាមួយគ្នានេះជនរងគ្រោះស្លាប់ដោយសារទឹកជំនន់នៅភាគខាងត្បូងនៃប្រទេសថៃបានកើនដល់33នាក់ហើយគណៈមនុស្សជាច្រើនសែននាក់ទៀតកំពុងរស់រងទុក្ខវេទនាដោយសារការប្រមានអំពីការជម្លៀសនៅតែមានទូទាំងខេត្តភាគខាងត្បូងយ៉ាងណាក្រុមជួយសង្គ្រោះកំពុងដុតដៃដុតជើងស្វែងរកពលរដ្ឋដែលកំពុងជាប់គាំងនៅលើដំបូលផ្ទះនៅថ្ងៃពុធទី26ខែវិច្ឆិកាមជ្ឈមណ្ឌលប្រតិបត្តិការវិបត្តិគ្រោះទឹកជំនន់ថៃបានធ្វើបច្ចុប្បន្នភាពចំនួនអ្នកស្លាប់ដោយសារទឹកជំនន់នៅក្នុងខេត្តភាគខាងត្បូងចំនួន7គឺមានការកើនឡើងទៅដល់33នាក់ហើយបានជំរុញឲ្យអ្នកស្រុកជម្លៀសចេញនៅពេលវិបត្តិកាន់តែអាក្រក់ទៅជាមួយនឹងស្ថានភាពនៅភាគខាងត្បូងប្រទេសថៃកាន់តែវឹកវរព្រោះថាកំពុងតែទឹកជំនន់ហើយនោះស្រាប់តែឈានដល់ការបាញ់កាំភ្លើងសម្ដៅដាក់ក្រុមអ្នកជួយសង្គ្រោះថែមទៀតតាមការផ្សាយរបស់បាងកកផុសនៅថ្ងៃប្រហ័សទី27ខែវិច្ឆិកាឆ្នាំ2025នេះថានៅស្រុកហាត់យ៉ៃក្នុងខេត្តសង្ខ្លាគេបានថតជាប់វីដេអូអ្នកជួយសង្គ្រោះជិះម៉ូតូទូកទៅជួយជនរងគ្រោះដល់ផ្ទះបែរជាលឺស្នូផ្ទុះអាវុធចំនួន3ទៅ4គ្រាប់ធ្វើឲ្យអ្នកជួយសង្គ្រោះបកទៅវិញយ៉ាងណាគេមិនទាន់ដឹងពីមូលហេតុដែលឈានដល់ការផ្ទុះអាវុធនេះនៅឡើយនោះទេចំណែកករណីមួយទៀតបុគ្គលិកជួយសង្គ្រោះមកពីខេត្តនគររាជសីមាប៊ីសនឹងត្រូវគ្រាប់របស់អ្នកភូមិបាំងហ្វាបដោយសារតែរូបគេប្រាប់ថាគ្មានស្បៀងចាយជូនជនរងគ្រោះដោយទឹកជំនន់ចំណែកករណីទី3បុគ្គលិកជួយសង្គ្រោះមកពីឈៀងម៉ៃត្រូវបង្ខំចិត្តផ្
អាការងារសិនព្រោះពេលចោះទៅចែកស្បៀងនៅតំបន់ខណ្ឌលឿងស្រាប់តែខ្មាំងកំភ្លើងបាញ់ប្រហារ20គ្រាប់ដាក់ក្រុមរបស់ពួកគេប៉ុន្តែមិនត្រូវចំនរណាម្នាក់នោះឡើយក្រុមអ្នកជួយសង្គ្រោះបាននិយាយថាពួកគេត្រូវបង្ខំចិត្តទុកចោលជនរងគ្រោះឲ្យអត់ឃ្លានព្រោះតែលាន់ស្នូគ្រាប់កំភ្លើងបន្ថែមពីលើទឹកជំនន់ដ៏អាក្រក់ផងនោះផ្សែងពុលក៏គ្របដណ្ដប់ទីក្រុងបាងកកនិងខេត្តចំនួន14ផងដែរស្របពេលប្រទេសថៃកំពុងតែរងគ្រោះដោយទឹកជំនន់ស្រាប់ផងនោះពេលនេះផ្សែងពុល PM2.5 ក្នុងកម្រិតគ្រោះថ្នាក់ប៉ះពាល់ដល់សុខភាពកំពុងគ្របដណ្ដប់ទីក្រុងបាងកកនិងចំនួន16ទៀតនៅភាគកណ្ដាលនិងភាគឦសានតាមការផ្សាយរបស់បាងកកផុសកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2025ដោយដកស្រង់ប្រភពពីទីភ្នាក់ងារអភិវឌ្ឍបច្ចេកវិទ្យាភូមិសាស្ត្រព័ត៌មាននិងអវកាសកម្រិត PM2.5 នៅបាងកកបានឈានដល់ 42.2 មីក្រូក្រាមក្នុង1ម៉ែត្រគូបនៃខ្យល់ដែលលើកម្រិតសុវត្ថិភាពកំណត់ដោយរដ្ឋាភិបាលដែលដាក់ត្រឹមតែ 37.5 មីក្រូក្រាមក្នុង1ម៉ែត្រគូបនៃខ្យល់ផ្សែងពុលនេះបានកើតឡើងចំពេលប្រទេសថៃជាពិសេសនៅភាគខាងត្បូងកំពុងវេទនាដោយគ្រោះទឹកជំនន់ដ៏សាហាវក៏ត្រឹមថ្ងៃពុធទី26ខែវិច្ឆិកាតួលេខអ្នកស្លាប់បានកើនឡើងដល់33នាក់លើសពីនេះពលរដ្ឋចំនួន 1.9 លាននាក់ត្រូវរងផលប៉ះពាល់រីឯផ្ទៃដី 3,900 គីឡូម៉ែត្រការ៉េត្រូវជន់លិចចំណាយផលប៉ះពាល់សេដ្ឋកិច្ចមានប្រមាណ 1 ទៅ 1.5 ពាន់លានបាតក្នុងមួយថ្ងៃមិនត្រឹមតែប៉ុណ្ណឹងផ្ទះរាប់ម៉ឺនខ្នងបានរងការខូចខាតអគាររដ្ឋាភិបាលនិងហាងនានាត្រូវបានបិទស្របពេលផ្លូវថ្នល់និងស្ពានត្រូវបានកាត់ផ្តាច់ហើយសូម្បីសេវារថភ្លើងនិងយន្តហោះក៏ជាប់គាំងផងដែរវាជាគ្រោះទឹកជំនន់ដ៏កាចសាហាវបំផុតមិនធ្លាប់មានសោះនៅភាគខាងត្បូងប្រទេសថៃក្នុងប្រវត្តិសាស្ត្រក្នុងរយៈពេល300ឆ្នាំមកនេះ